បាទជម្រាបសួរអ្នកនរថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតដែលបង្ហាញអ្នកនរគ្នាពីរបៀបគូ flexible ការគូ flexible នេះយើងប្រើ plug in ណាដើម្បីពលឿនការងារយើងហើយសម្រាប់ plug in ហ្នឹងយើងទៅយកនៅណា plug in ហ្នឹងឈ្មោះនេះ flexible ចឹងណាហើយអ្នកនរគ្នាអាចចូលក្នុង Telegram ដែលមានឈ្មោះថារឿងគូ plug នេះចូលទៅអ្នកនរគ្នាចុចបាញ់ file ទៅអាច download ហើយ save file ហ្នឹងយកមក upload ចូលក្នុង AutoCAD របស់អ្នកនរគ្នាទៅរបៀប upload អ្នកនរគ្នា YAP ទៅហើយអ្នកនរគ្នាចុច content ណាជាដូចនេះបើសិននិយាយយើង upload តាមអានេះមានន័យថាយើង upload ហើយទៅពេលបិទវានឹងដាច់ហើយអញ្ចឹងយើងទៅពេលបើកទៀតយើងត្រូវ upload ម្ដងទៀតអញ្ចឹងអានេះយើង upload ចេះទៅចូលក្នុង content ហ្នឹងហើយចុច link ទៅហើយនេះទៅវា add ចូលក្នុងហ្នឹងហើយយើងចាំ load នេះម្ដងទៀតអញ្ចឹងណានេះយើង upload ចូលទាំងពីរអានេះមួយទៅវាជាប់នៅនឹងរហូតហើយគេសម្រាប់របស់ខ្ញុំ upload ហើយហើយអញ្ចឹងខ្ញុំបង្ហាញពីរបៀបគូដែលយើង upload plug in នឹងហើយអញ្ចឹងណាអានេះខ្ញុំគូហើយខ្ញុំតេសមួយបាទហើយយើងគូបន្តត្រង់អញ្ចឹងខ្ញុំបង្ហាញពីអានេះថាទៅបាយទៅ2000បាទយើងគូ flexible ត្រង់ឥឡូវយើងគូនេះទៅដំបូងយើងគូបន្តអញ្ចឹងណាតោះមកយើងបាយ comment នេះ flex f l t h enter តោះមកយើងចង់បាននេះមកកាត់វិញមកអញ្ចឹងណាតែឲ្យខ្ញុំថាវាវាយអសតឌីទៅហើយទៅសេមកកាត់ទៅបោះពីមុនគឺកំណត់យក100អញ្ចឹងខ្ញុំថា150អញ្ចឹងបើហើយយើងចុច enter ទៅហើយយើងចុចទៅលើបន្ទាត់ហ្នឹងវានឹងបាន flexible ហ្នឹងអ្នកនេះអាចរូបនេះចេញទៅអាចប្រើបានឥឡូវយើងគូប្រភេទនេះកោងកំណងជិះវិញ recommend SPL SPL ចាំយើងចង់គូមិនបានទេអូខេឥឡូវយើងបាយ comment flex នេះគេយើងជួយដល់នឹងទៅហើយដោយសារពីមុនមកយើងកំណត់ហើយយើងអាចចុច direct ភ្លាមក៏បានដែរប៉ុន្តែបើយើងចង់ដូរមុខកាត់អានេះឲ្យធំយើងអាចកំណត់តាមមកក៏បានដែរអូខេហើយបើយើងកំណត់ទៀតអូខេយើង YD enter យើងកំណត់ថា250ដុល្លារអស់សម័យ flexible B 25នេះយើងបានហើយអញ្ចឹងសម្រាប់វីដេអូនៃការរៀនគូ flexible ដែលប្រើ plug in មានប៉ុណ្ណឹងទេអរគុណជួបគ្នា